បែកច្រើនមែនទេមក18ថ្ងៃហើយលើកទី1ផងបែកម្ដងពីរកន្លែងតាសុស្ដីដែនវិសាបងប្អូនទាំងគ្នាណាស់មើលមុខហ្នឹងបែកបាទបែកច្រើនកន្លែងមែនទេជិត20ថ្ងៃនិយាយវិសាបែកនេះគឺប្រកួតតាមថ្ងៃណាដែរបាត់បែកអញ្ចឹងថ្ងៃទី4គ្រូថ្ងៃទី4បាទមុនហ្នឹងបាទហើយកាលមុនហ្នឹងប្រកួតនៅប៉ុស្តិ៍ណាដែរនៅសៀនស៊ីប្រកួតគីឡូម៉ាងហ្នឹង51ប្រកួត51បាទហើយទៅខ្លឹងបានគីឡូម៉ាងហ្នឹងខ្លឹង48អូខ្លឹង A48 ហ៎បាទនេះអញ្ចឹងមុនដងទៅវាយ48ខ្ញុំសម្រក់គីឡូ48ទៅដល់វាយ51អូហ្នឹងហើយបិទយកខៃស្ដាប់ច្រឡំធ្វើគីឡូអស់ខ្លួនឯងហើយប្រកួតតែមុនហ្នឹងបែកទឹកទីម៉ាងណាបែកទឹក1ទឹក1ហ្មងបាទបែកទឹក1ទាំង2កន្លែងឬក៏មិនទាំង2កន្លែងដើមទឹកអូមើលបងអូនឲ្យបែកធំមែនទេបងអូនបាទហើយថ្ងៃហ្នឹងបែកប៉ុន្មានថ្ងៃដែរតោះ18ថ្ងៃ18ថ្ងៃបាទអូជិត20ច្រើនមែនទេបងមកដល់គ្នានេះហើយគឺជាបាទជីវិតអ្នកតស៊ូជនខ្មែរបាទគឺគ្រោះថ្នាក់មិនឃើញទេបាទបែកច្រើនមែនទេមក18ថ្ងៃហើយលើកទី1ផងបែកម្ដងពីរកន្លែងហ្នឹងហើយបងប្អូនគ្នាកីឡាករដែនវិសាលបាទកីឡាករមកពីខេត្តព្រះវិហារមកពីស្រុកឆែបបាទស្រុកឆែបខេត្តព្រះវិហារណាបងប្អូនបងប្អូនអ្នកព្រះវិហារបើសិនជាបានឃើញហើយមានចិត្តស្រឡាញ់គាំទ្រសូមជួយឧបត្ថម្ភមកឧបត្ថម្ភថាបការលើកទឹកចិត្តគាត់ផងមកមកហើយលះបងដើម្បីគេឈ្មោះខ្លួនឯងផងគ្រួសារផងហើយដើម្បីខេត្តកំណើតរបស់ខ្លួនទៀតបាទអញ្ចឹងខ្ញុំថាបងប្អូនអ្នកខេត្តព្រះវិហារបាទបើឃើញវីដេអូនេះហើយមានចិត្តសប្បុរសសូមជួយឧបត្ថម្ភគាំទ្រដល់គាត់ផងមកកាលក៏ដែនវិសាលបាទវត្តខាត់នៅក្លឹបគុនខ្មែរដែនសមុទ្រហើយនិយាយចឹងវត្តខាត់បានប៉ុន្មានខែតាំងពីចូលមកបាន3ខែគ្រូ3ខែបាទពួតបានម្ដងប៉ុន6ដង6ដងហើយលទ្ធផលមិនដែរលទ្ធផលលទ្ធផលឈ្នះ3ចាញ់2ស្មើ1អូដៃទេល្អណាស់ខ្ញុំច្រើនហ្នឹងហើយខ្ញុំយើងតឲ្យឆាប់ជាសះស្បើយអាបានប្រកួតលើសង្វៀនទៀតដើម្បីរកចំណូលណាស់អរគុណច្រើនអឺភ្លេចសួរសួរមួយទៀតហើយពេលបាយអញ្ចឹងអ្នកផ្ទះមានទេមកសួរអត់ទេសួរទៅម៉ាក់មែនម៉ាក់ប៉ាមែនបាទនឹងគាត់សួរឲ្យគាត់និយាយបាក់ខ្លះគឺឈឺអត់អីអញ្ចឹងហើយគាត់មានហៅឲ្យទៅផ្ទះវិញអត់អត់បងអត់ទេហើយកូនមិនចង់ទៅផ្ទះវាអត់កូនទេអត់អត់ទេអឺខ្ញុំតែខ្ញុំតែឈឺមាត់អូខេយ៉ាងអរគុណច្រើនយើងបោះចាប់ជាអរគុណច្រើនហើយមានពាក្យអីដើម្បីឲ្យតាមចាទៅដល់បងប្អូនអ្នកគាំទ្រដែរទេមានមកណាជាចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូនណាគាំទ្រខ្ញុំបាទជួបតែសំណាងល្អអូខេអរគុណច្រើន